Cha chúng điệp su bong bồn từng ọc khné ngay đây khi nông bằng hai bong bồn từng ọc khné pi rộp điệp thưa bò sần đầy khmau cha chẳng bò sần đầy khmau ní cứ miền rụt chít ngay hơi sần đầy khmau chui đo ơi rụt riêng cài dương ở miền sọc phiệp lọ tiệt cha chẳng bờ chọn đằng than bằng ai mà mục ní miền rụt chítយ៉ាងណាហើយក៏របៀបធ្វើយ៉ាងណាតោះតាមទេសនាទាំងអស់គ្នាចាដំបងគឺយើងចាប់ផ្ដើមលីងសណ្ដែកខ្មៅរបស់យើងសិនចាអញ្ចឹងសណ្ដែកខ្មៅហ្នឹងខ្ញុំដាក់ចំនួនកន្លះគីឡូបងប្អូនមានថា500ក្រាមហ្នឹងគឺយើងលីងវាឲ្យឈ្ងុយបន្តិចមកគឺលីងវាឲ្យរៀងឆ្អិនណាឲ្យវាឈ្ងុយទៅពេលដែលយើងយកវាទៅធ្វើបង្អែមវាមានរសជាតិឆ្ងាញ់ចាអញ្ចឹងបងប្អូននេះឃើញថាវាគឺវាឆ្អិនហើយបងប្អូនចាអញ្ចឹងប៉ុណ្ណឹងបានហើយយើងបិទហ្គាសមកចាអញ្ចឹងនេះបងប្អូនបន្ទាប់ពីយើងបានលីងវាឆ្អិនហើយយើងយកវាមកត្រាំទឹករយៈពេលប្រហែលជាកន្លះម៉ោងសិនណាដើម្បីឲ្យវាឆាប់រីកបន្តិចចាអញ្ចឹងបងប្អូនបន្ទាប់ពីយើងបានលីងសណ្ដែកហើយយើងត្រាំទឹកវារយៈពេលកន្លះម៉ោងហើយយើងលាងវាស្អាតហើយបងប្អូនយើងលាងវាប្រហែលជា2 3ទឹកឲ្យស្អាតហើយយើងយកវាមកស្ងោរចាអញ្ចឹងយើងស្ងោរវាតើវាផុយបងប្អូនតើវាឆ្អិនមិនយើងបិទហ្គាសលើកវាចេញណាចាអញ្ចឹងបងប្អូនយើងចាប់ផ្ដើមមើលគ្រាប់សណ្ដែករបស់យើងណាថាវាឆ្អិនហើយនៅអញ្ចឹងយើងយកគ្រាប់សណ្ដែកមួយហើយយើងយកមកប៉ន់វាមកបើសិនជាវាម៉ត់មានថាវាឆ្អិនហើយចាអញ្ចឹងវាឆ្អិនហើយអញ្ចឹងយើងលើកវាចេញមកចាអញ្ចឹងបងប្អូនបន្ទាប់ពីសណ្ដែករបស់យើងឆ្អិនហើយយើងស្រង់វាមកដោយសារសណ្ដែករបស់យើងវានៅមានជាតិខ្មៅច្រើនណាអញ្ចឹងយើងស្រង់ដាក់ទឹកយើងធម្មតាដើម្បីយកទៅលាងជំរះវាឲ្យវាអស់អាជាតិខ្មៅនឹងបន្តិចទៅចាអញ្ចឹងយើងចាប់ផ្ដើមបង្ហាញពីរបៀបធ្វើបង្អែមនឹងទៅចាអញ្ចឹងយើងមានទឹកយើងធម្មតាហ្នឹងចំនួន1500មីលីលីត្រឬក៏1លីត្រកន្លះហ្នឹងយើងចាក់ចូលក្នុងឆ្នាំងរបស់យើងមកចាបន្ទាប់មកយើងដាក់ស្លឹកតើយហ្នឹងពី3សន្លឹកអញ្ចឹងយើងដាំវាតទឹកនឹងពុះសិនណាចាអញ្ចឹងបងប្អូនបន្ទាប់ពីទឹករបស់យើងពុះហើយយើងចាក់សណ្ដែកដែលយើងបានស្ងោរនឹងចូលមកចាអញ្ចឹងចំពោះសណ្ដែកគឺយើងស្ងោរដំបូងគឺយើងស្ងោរឲ្យវាមកផុយមកបានហើយបងប្អូនគឺកុំឲ្យវារលួយពីព្រោះឲ្យយើងត្រូវយកមកស្ងោរបន្តទៀតអញ្ចឹងណាអញ្ចឹងបងប្អូនស្ងោរពីដើមរៀងរលួយហើយបងប្អូនយកមកស្ងោរបន្តទៀតវាអាចនឹងកាន់តែរលួយអញ្ចឹងដំបូងគឺយើងស្ងោរវាឲ្យរៀងផុយសិនមកបានហើយចាអញ្ចឹងយើងដាំសណ្ដែកជាមួយនឹងទឹករបស់យើងហ្នឹងឲ្យវាពុះសិនចាំយើងដាក់គ្រឿងផ្សំផ្សេងចូលទៀតណាចាអញ្ចឹងបងប្អូនសណ្ដែកហើយនឹងទឹករបស់យើងដែលយើងបានស្ងោរចូលគ្នាហ្នឹងវាពុះហើយចាអញ្ចឹងយើងចាក់ស្ករចូលមកស្ករចំនួន3ខាំបើបងប្អូនចូលចិត្តផ្អែមអាចថែមស្ករច្រើនជាងនឹងតិចទៅចាអញ្ចឹងជាមួយនឹងអំបិលយើងប្រហែលជាមួយស្លាបព្រាកាហ្វេយើងស្ងោរវាឲ្យរៀងផុយជាងនេះបន្តិចទៅអាចថាវាពុះមួយភ្លេតទៀតទៅចាអញ្ចឹងបងប្អូនបន្ទាប់ពីវាពុះហើយយើងចាប់ផ្ដើមភ្លក់រសជាតិរបស់វាតាមចំណង់ចំណូលចិត្តមកចាបន្ទាប់មកយើងមានសាច់ដូងបងប្អូនគឺដូងស្ទើចាស់គឺយើងកោសជាសរសៃអញ្ចឹងមកដូងមួយចំហៀងយើងចាក់ចូលមកច
ចាបន្ទាប់មកយើងចាក់ខ្ទិះដើមបងប្អូនចាក់ខ្ទិះដើមរយមកចាបន្ទាប់មកយើងបិទហ្គាសមកចារួចរាល់ហើយបង្អែមរបស់យើងបបរសណ្ដែកខ្មៅយើងបានរួចរាល់ហើយចាអញ្ចឹងបង្អែមយើងបានឆ្អិនហើយអញ្ចឹងយើងដួសដាក់ចានដើម្បីញ៉ាំបងប្អូនចាអញ្ចឹងក៏សូមអរគុណច្រើនចំពោះបងប្អូនទាំងអស់គ្នាដែលតាមដានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់ចាសូមអរគុណច្រើន